នាព្រឹកថ្ងៃពុធទី7ខែសីហាឆ្នាំ2024ឯកឧត្តមនាយឧត្តមសេនីយ៍សតេតអគ្គស្នងការនគរបាលជាតិបានអនុញ្ញាតឲ្យលោក Andrew Harap ភារៈធិរីនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជានិងសហការីចូលជួបសម្ដេចការកុសមនិងពិភាក្សាការងារនៅទីស្ដីការក្រសួងមហាផ្ទៃជាកិច្ចចាប់ផ្ដើមឯកឧត្តមនាយឧត្តមសេនីយ៍សតេតបានស្វាគមន៍ចំពោះវត្តមានរបស់លោក Andrew Harap និងសហការីដែលបានចំណាយពេលវេលាដើម្បីជួបសម្ដែងការគូសមនិងពិភាក្សាការងារលោក Andrew Harap ភារៈធិរីនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាក៏បានថ្លែងអំណរគុណដល់នគរបាលជាតិកម្ពុជាដែលផ្ដល់កិច្ចសហការបានយ៉ាងល្អជាមួយតំណាងស្ថាប័នអនុវត្តច្បាប់របស់ភាគីអាមេរិកអមស្ថានទូតប្រចាំនៅកម្ពុជាលើការងារមាតុភូមិនិវត្តពលរដ្ឋកម្ពុជាសញ្ជាតិអាមេរិកនិងការងារប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សការងារស្វែងរកមុខសញ្ញាប្រព្រឹត្តបទល្មើសជនជាតិអាមេរិកដែលរត់គេចខ្លួននិងបានថ្លែងអំណរគុណដល់នគរបាលជាតិកម្ពុជាដែលបានផ្ដល់កិច្ចការពារសន្តិសុខបានយ៉ាងល្អជូនថ្នាក់ដឹកនាំជាន់ខ្ពស់អាមេរិកក្នុងអំឡុងពេលមកបំពេញទស្សនកិច្ចឬចូលរួមកិច្ចប្រជុំនៅក្នុងប្រទេសកម្ពុជាបន្ថែមពីនេះភាគីអាមេរិកក៏បានពិភាក្សាការងារមួយចំនួនពាក់ព័ន្ធនឹងការទប់ស្កាត់ប្រយុទ្ធប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញដែលកំពុងមានការកើនឡើងទាំងក្នុងតំបន់និងក្នុងសកលលោកភាគីអាមេរិកក៏បានសន្យាចូលរួមចំណែកជាមួយនគរបាលជាតិកម្ពុជាក្នុងការបង្កើនកិច្ចសហការដើម្បីធ្វើការស្រាវជ្រាវស៊ើបអង្កេតក្នុងការស្វែងរកជនសង្ស័យដែលប្រព្រឹត្តបទល្មើសដើម្បីប្រមូលភស្តុតាងកសាងសំណុំរឿងផ្ដន្ទាទោសជនល្មើសនិងបណ្ដាញពាក់ព័ន្ធទៅតាមផ្លូវច្បាប់ជាការឆ្លើយតបឯកឧត្តមនាយឧត្តមសេនីយ៍សតេតអគ្គស្នងការនគរបាលជាតិបានវិនិច្ឆ័យថ្លែងខ្ពស់ចំពោះកិច្ចសហការរបស់នគរបាលជាតិកម្ពុជាជាមួយតំណាងស្ថាប័នអនុវត្តច្បាប់របស់សហរដ្ឋអាមេរិកអមស្ថានទូតប្រចាំកម្ពុជាក៏ដូចជាក្រុមការងារ Task Force FBI DEA HSI ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិបានបន្តថាបទល្មើសឆបោកតាមប្រព័ន្ធអនឡាញគឺជាបញ្ហាប្រឈមជាសកលដែលគ្រប់បណ្ដាប្រទេសទាំងអស់នៅក្នុងពិភពលោកត្រូវរួមគ្នាក្នុងការដោះស្រាយនិងប្រយុទ្ធប្រឆាំងបទល្មើសនេះជាមួយគ្នានេះឯកឧត្តមនាយឧត្តមសេនីយ៍សតេតក៏បានឯកភាពនិងគ្រប់គ្រងចំពោះការបង្កើនកិច្ចសហការក្នុងការប្រយុទ្ធប្រឆាំងបទល្មើសខាងលើនេះនិងបានស្នើឲ្យភាគីពាក់ព័ន្ធទាំងអស់អនុវត្តទៅស្របតាមខ្លឹមសារនៃអនុសារណៈនៃការយោគយល់គ្នាដែលមានស្រាប់ឯកឧត្តមនាយឧត្តមសេនីយ៍សតេតបានលើកឡើងថានគរបាលជាតិកម្ពុជាត្រៀមសហការជាមួយភាគីអាមេរិកលើការងារផ្លាស់ប្តូរព័ត៌មានដើម្បីធ្វើការស្រាវជ្រាវស៊ើបអង្កេតរកពលរដ្ឋអាមេរិកដែលប្រព្រឹត្តបទល្មើសហើយរត់គេចខ្លួនមកនៅកម្ពុជាលើសពីនេះឯកឧត្តមនាយឧត្តមសេនីយ៍សតេតអគ្គស្នងការនគរបាលជាតិបានស្នើឲ្យភាគីទាំងពីររួមគ្នាក្នុងការប្រយុទ្ធប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញដែលនាំឲ្យមានបទល្មើសជួញដូរមនុស្សគ្រប់ទម្រង់តាមរយៈការជួយសង្គ្រោះជនរងគ្រោះការស៊ើបអង្កេតនិងបង្ក្រាបខ្សែរយៈបណ្ដាញដើម្បីធ្វើការអនុវត្តតាមផ្លូវច្បាប់
ជាចុងក្រោយភាគីនគរបាលជាតិកម្ពុជានិងអាមេរិកបានឯកភាពគ្នាទៅលើការបង្កើនកិច្ចសហការទៅលើការបង្កើនកិច្ចសហប្រតិបត្តិការលើការងារបណ្ដោះបណ្ដាលបង្កើនសមត្ថភាពមន្ត្រីអនុវត្តច្បាប់ដើម្បីឆ្លើយតបទាន់ពេលវេលាទៅនឹងនិន្នាការប្រែប្រួលនៃបទល្មើស។